និយាយរឿងពាក់មីយុគមិញណាអាហ្នឹងវាចុះមានបកាយទៀតបើវាទៅអូវាពិតប៉ុន្តែបើនិយាយទៅគាត់ក៏វាគ្មានចេតនាណាទៅធ្វើក្នុង live អញ្ចឹងគាត់ថាគាត់ចាប់ដៃគាត់ចាប់មែនហ្នឹងឯងពូអង្គុយចេះពូអង្គុយចេះពូមានដឹងណាណែពូអង្គុយចេះគាត់អង្គុយក្រោយចេះហើយពូអង្គុយចេះទូរស័ព្ទចេះពូអត់ទាំងដឹងហ្នឹងស្រាប់តែងាកមកអត់ឯងថាហាឯងបិទបិទ live stream អត់បិទ webcam បានវាបិទតាវីដេអូហ្នឹងត្រូវចេញបាត់អីហ្នឹងអេតែបងជ្រឹបវាយវាយមែនណាវាយវាយវាយមែនហើយចុងក្រោយឃើញគាត់ថត sport ឯងថាគ្រូសាគាត់នឹងគឺគ្រូសាសំដែងហ្មងពួកគាត់អ្នកសិល្បៈអញ្ចឹងគាត់សំដែងអញ្ចឹងពេលខ្លះសូម្បីតែពូថតជាមួយគាត់ដើរជាមួយគាត់ណាពិបាកបែងចែកពិតដូចមិនពិតមិនពិតដូចពិតអញ្ចឹងកន្លែងហ្នឹងចុះថ្ងៃមិញពូទៅកម្មវិធីទាត់បាល់ផ្ការិចជាមួយក្រុម VR1 Charity លុយ10000ដុល្លារហ្នឹងបងច្រាប់គាត់ទៅតែប្រពន្ធគាត់ប្រពន្ធមកពាក់មីគាត់ធម្មតាគាត់ទៅធ្វើការងារសង្គមមួយប្តីគាត់ហើយគាត់ថតវីដេអូថតអីចឹងមិនថាគ្រូសាអ្នកសំដែងយើងមានប្របាក់ថាមិនដឹងជាពិតមិនដឹងជាសំដែងហើយពូខ្ជិលនិយាយច្រើនណាស់ពូវាមិនចេះសំដែងដូចគេអញ្ចឹងពូចេះតែសំដែងរឿងពិតហ្មងដូចពូសារភាពស្រឡាញ់ឡូរីនអញ្ចឹងស្រឡាញ់ដឹងស្រឡាញ់បើអត់ដឹងអត់សគឺសខ្មៅគឺខ្មៅយឹងគឺយឹងយ៉ាងគឺយ៉ាងហើយរឿងហ្នឹងវា viral មកថ្ងៃហ្នឹងអូថ្ងៃហ្នឹងពូនិយាយមែនបាច់មើលទេ comment បង hero អត់ទេបើមហាជនទូទៅវាមិនអីទេដោយសារគេមើលទៅគិតថាវាមិនសមគាត់ជាមនុស្សរបស់មហាជនហើយនៅក្នុង live stream មានអ្នកមើលជាង 60K ជាងតែគាត់អ្វីដែលគាត់មិនសប្បាយចិត្តអន់ចិត្តគឺអាអ្នកស្គាល់គាត់អ្នករាប់អានគាត់ហ្មងគាត់ថាធ្លាប់ជួបគ្នាធ្វើការមួយគ្នានៅខាងក្រៅអីផឹកមួយគ្នាអីតគាត់ហ្មងអាគេថាគេឆ្លៀតឱកាសគាត់ឆ្លៀតអញ្ចឹងបានពូតែងតែប្រយ័ត្នថាគាត់តែងប្រាប់ពូអំពាក់មីដល់ឥឡូវនេះអញ្ចឹងគាត់ជួបអញ្ចឹងបានគាត់ប្រាប់ថាអាចក់អញប្រាប់ឯងណារាប់អានរាប់អាននៅសង្គមនេះអញ្ចឹងរាប់អានរាប់អានស្គាល់ស្គាល់ទៅបើយើងឡើងបើយើងល្បីបើយើងជោគជ័យអត់ខ្វះទេញាតមិត្តសាតោជុំវិញទាំងអង្គមទៅណាក៏គេស្គាល់ដែរតែបើមានរឿងវិញណាបើបានជន់ហើយជន់ដល់បាតមកជន់ឲ្យកំទេចចោលមកតែមិនមែនតែករណីបំពាក់មីមួយទេអ្នកដែលធ្លាប់មានបញ្ហាមុនមុនមកមីក៏ចឹងដែរបើមានអ្នកវាយមួយហើយអ្នកវាយពីរហើយអ្នកវាយ3ហើយគឺដាក់ឲ្យកំទេចចោលហ្មងអឺបងមីថាគាត់ឃើញមហាជនរិះគន់គាត់អើគាត់ជាមនុស្សមហាជនគាត់ត្រូវតែគេរិះគន់ចឹងហើយគាត់ក៏ទទួលស្គាល់ដែរថាវាមិនសមរម្យមែនមិនមែនថាគាត់ប្រកែកថាវាសមទេគាត់ថាគាត់ធ្វើអា content ធ្វើអីរបស់គាត់នឹងវាមើលទៅវាអត់សមរម្យមែននៅក្នុង live នៅក្នុង live stream ហ្នឹងហើយគាត់ក៏ទទួលការរិះគន់ទទួលការកែប្រែពីមហាជនពីបងប្អូនដែរប៉ុន្តែអាអ្នកស្គាល់គ្នាអ្នកស្គាល់គ្នាដូចមិត្តភក្តិគាត់ដូចអីហ្នឹងអត់ទេគាត់និយាយមកវាហ្នឹងហើយវាសមហេតុសមផលដែរគាត់អត់ដែរមកទេកន្លែង live ពូនេះគឺគាត់អត់ដែរមកទេលើកទី1ហើយគាត់មិនតែមក live នឹងស្ទីឌីយោពូហ្នឹងទេហើយពូធម្មតាអា World Cup ហ្នឹងណាពេលដែល break 15នាទីហ្នឹងសម្រាប់15នាទីហ្នឹងអាសាដូពូអត់ដែរបិទ webcam ទេនេះអាកាមេរ៉ានេះពូបើក direct ចោលហ្មងពូក៏មកវាដាច់តើកណាយើងយើងបើកទៅពូខ្ជិលឲ្យមើល highlight មើលអីទៅមើលអា អាហ្នឹងទៅពូអង្គុយ stand by នៅហ្នឹងទៅដល់ពេលវាចៃដន្យហ្នឹងមីគាត់អង្គុយក្រោយហ្នឹងហើយពួកអាដៃវាអត់ចាប់អារម្មណ៍វាមានចាប់អារម្មណ៍ឯណាដល់ពេលមីលឿនដែលឆ្វាច់ឆ្វាច់អាផ្ទុះផ្អើលអើថាមកពីពូក៏បានដែរកំហុសគ្រប់យ៉ាងមកពីពូកំហុសគ្រប់យ៉ាងមកពីអីនេះនេះមកពីអីនេះនេះនេះមកពីអីនេះអើយអាយនេះអានំរឿងអាយនេះអានំរឿងអានំរឿងនេះនេះនេះអានំរឿងនេះនេះនៅដោយសារតាវាហ្នឹងហ្នឹងដោយសារហ្នឹងបើអត់អាហ្នឹងអត់មានរឿងអីកើតឡើងសោះហ្មងគឺយប់មិញគឺ chill គឺ relax ហ្មងតែដោយសារមួយហ្នឹងណាចាំតិចពូឲ្យអាឡេលើសិនអានោះវាអានោះវាវាកាន់ចែកទេចាំតិចអាឡេលើអាឡេលើអាផ្លត់ណាមកលើអាផ្លយមកនេះ បាទបាទ នេះអាអ្នកកាន់កុំព្យូទ័រចុះឲ្យវាឡប់ស្អីហើយយូរមិនបានឲ្យមិនបិទកាមេរ៉ា ខ្ញុំសុំទោសអត់បានបិទ អាឯងសុំទោសអញឥឡូវនេះឯងគេជេរមីពេញផ្អើលពេញប្រទេសនេះដោយសារតែអាភ្លើឯងហ្នឹងណា កំហុសខ្ញុំពូខ្ញុំអ្នកអត់បានបិទកុំព្យូទ័រពេលនេះ អញប្រាប់ហើយអញថាបាយបាយបាយដាក់ highlight ឲ្យដាក់រូបបាល់ទៅដល់ពេលអានេះវាអត់បិទកុំព្យូទ័ររដងវាមានតពូវាមានអីឯងនេះនិយាយមែនអញដេញក្បាលឯងចេញហ្មងឯងនេះឯងយ៉ាងរៃឯងនេះឯងនេះឯងឃើញបងធូអញក៏លើគាត់បាក់ចិត្តទេ ឃើញ អើអញដល់ពេលអញ្ចឹងអត់ដឹងនិយាយថាម៉េចទេអញឯងសុំទោសឯងសុំទោសអញឯងសុំទោសមីចុះមហាជនមកប្រទេសនោះដែលគេកំពុងដាក់លុកលុកគាត់នោះអើយហើយធ្វើការរបៀបឯងយើងងាប់ហើយដោយសារអាអ្នកប្រើឲ្យវាបើកទេបងអាឆ្កួតអញណាប្រើវាបើកហ៎បើរត់ដងវាបើកវាបើកចោលឥឡូវលើមកនេះ នៅ ចាំវាមកឲ្យនេះទៅចុះយកទឹកពុំរកផងទឹកទឹករ៉ូដូអញ្ចឹងវាបានតែឆ្លើយអញ្ចឹងវាថាវាសុំទោសវាអត់ដឹងដែរអឺអញអញឥឡូវកំហុសគ្រប់យ៉ាងមកពីស្អី មកពីខ្ញុំខ្លួនឯង អើហើយវាបានទៅសុំទោសណែហើយឲ្យឃើញអត់ ធ្វើប្រហែលទៅធ្វើឲ្យមានបញ្ហាកើតឡើង អត់អីបានហើយទៅចុះ